channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីលទ្ធផលបោះឆ្នោតមិនផ្លូវការនៅថៃចេញនៅព្រឹកថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2019បង្ហាញថាគណៈបកភឺថៃកំពុងនាំមុខគេបាងកកការបោះឆ្នោតនៅប្រទេសថៃត្រូវបានបញ្ចប់ទៅដោយរលូនកាលពីវេលាម៉ោង 5:00 នាទីល្ងាចថ្ងៃអាទិត្យទី24ខែមីនាម្សិលមិញនេះហើយការរាប់សន្លឹកឆ្នោតបណ្ដោះអាសន្ននឹងមិនទាន់ផ្លូវការក៏បានចាប់ផ្ដើមឡើងជាបណ្ដាបណ្ដាផងដែរដោយគិតត្រឹមវេលាម៉ោង 9:00 នាទីព្រឹកថ្ងៃច័ន្ទទី25ខែមីនាគណៈបកភឺថៃទទួលបានអាសនៈសរុប130នាំមុខគណៈបកដតីទៀតនោះបើតាមការចេញផ្សាយដោយសារព័ត៌មានថៃបាងកកប៉ុសនៅព្រឹកថ្ងៃច័ន្ទនេះតែម្ដងខាងក្រោមនេះគឺជាចំនួនអាសនៈមិនទាន់ផ្លូវការដែលគណៈបកនានាទទួលបានគណៈបកភឺថៃទទួលបាន130អាសនៈគណៈបកផាឡាំងប្រជារដ្ឋរបស់លោកប្រយុទ្ធច័ន្ទអូចាទទួលបាន120អាសនៈគណៈបកអនាគតទៅមុខទទួលបាន78អាសនៈគណៈបកភូមិចៃថៃទទួលបាន49អាសនៈគណៈបកប្រជាធិបតេយ្យទទួលបាន49អាសនៈគណៈបកឆាត់ថៃផាឋនាទទួលបាន9អាសនៈគណៈបកសេរីនិយមថៃទទួលបាន9អាសនៈគណៈបកសេដ្ឋកិច្ចថ្មីទទួលបាន6អាសនៈគណៈបកមិត្តថៃទទួលបាន5អាសនៈគណៈបករូបរួមសកម្មភាពថៃទទួលបាន4អាសនៈគណៈបកឆាត់ផាឋនាទទួលបាន2អាសនៈនិងគណៈបក4ទៀតសរុបបាន4គណៈបកនេះសុទ្ធតែទទួលបាន1អាសនៈដូចគ្នាចំពោះមុខលទ្ធផលបោះឆ្នោតមិនទាន់ផ្លូវការខាងលើនេះអតីតនាយករដ្ឋមន្ត្រីថៃនិងជាប្រធានគណៈបកប្រជាធិបតេយ្យលោកអភិសិទ្ធវិចារជីវ៉ាបានប្រកាសលាលែងពីតំណែងប្រធានបកក្រោយពីទទួលបរាជ័យក្នុងការបោះឆ្នោតនេះខណៈបករបស់លោកទទួលបានតែ49អាសនៈប៉ុន្តែលោកបានប្រកាសថានឹងចូលរួមរដ្ឋាភិបាលចម្រុះផងដែរគូបញ្ជាក់ថាកាលពីថ្ងៃអាទិត្យម្សិលមិញមណ្ឌលបោះឆ្នោតចំនួន93,200កន្លែងបានបើកទ្វារនៅទូទាំងខេត្តចំនួន77របស់ប្រទេសថៃដែលបានអនុញ្ញាតឲ្យពលរដ្ឋចូលរួមទៅបោះឆ្នោតបានចាប់ពីវេលាម៉ោង 8:00 នាទីព្រឹកដល់ម៉ោង 5:00 នាទីល្ងាចហើយលទ្ធផលមិនទាន់ផ្លូវការត្រូវបានប្រកាសជាបន្តបន្ទាប់ដើម្បីអាចបង្កើតរដ្ឋាភិបាលមួយបានគណៈបកនយោបាយឈ្នះឆ្នោតឬដៃគូចម្រុះត្រូវការអាសនៈចាប់ពី376ឡើងទៅនៅក្នុងចំណោមអាសនៈសរុប500នៅក្នុងរដ្ឋសភាសូមអរគុណបងប្អូនរកការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា